នេះគឺជាវីដេអូពាណិជ្ជកម្មដែលខ្ញុំបានបង្កើតឡើងដោយប្រើប្រាស់ Nano Banana Pro ជាមួយនឹង Kling 2.6 នៅក្នុង website Hickfield.ai អ្នកទាំងគ្នាអាចធ្វើការទស្សនាមើលបានជាមិនសិនជាអ្នកទាំងគ្នាចង់បង្កើតវីដេអូពាណិជ្ជកម្មប្រភេទនេះអាចធ្វើការអនុវត្តតាមវិធីរបស់ខ្ញុំបានជាដំបូងគឺយើងគ្រាន់តែចូលមកកាន់ ChatGPT មកបន្តមកទៀតអ្នកទាំងគ្នាអាចធ្វើការសរសេរ prompt នេះខ្ញុំបានចានេះគឺជា prompt របស់ខ្ញុំអ្នកទាំងគ្នា copy ពីលើរហូតមកដល់ក្រោមមកអញ្ចឹងបើសិនជាអ្នកទាំងគ្នាចង់បាន prompt នេះអាចចូលទៅយកតាមរយៈ link នៅខាងក្រោមបានបន្តមកទៀតយើងធ្វើការ pass prompt របស់យើងចូលនៅក្នុង ChatGPT ហើយយើងចុច send ទៅវាទៅអញ្ចឹងខ្ញុំសូមបញ្យល់តាក់ទងទៅនឹង prompt នឹងតិចនៅកន្លែងនេះគឺខ្ញុំបានប្រាប់ ChatGPT ថាខ្ញុំមាន product មួយដែលជានាឡិកាហើយខ្ញុំចង់ឲ្យ ChatGPT វាផ្ដល់ជា prompt ដើម្បីបង្កើតជារូបភាពនៅក្នុងប្លង់នីមួយៗដើម្បីបំលែងវាទៅជាវីដេអូពាណិជ្ជកម្មអញ្ចឹងសម្រាប់ពីប្លង់ទី1ដល់ប្លង់ទី3គឺយើងថតនៅក្នុង studio ហើយប្លង់ទី4ដល់ប្លង់ទី6គឺយើងថតនៅក្នុង Pre ហើយប្លង់ទី7ដល់ប្លង់ទី8គឺយើងថតលក្ខណៈនៅក្នុង studio ដែរក៏ប៉ុន្តែមានមនុស្សពាក់នាឡិកាហ្នឹងអូខេបន្តមកទៀតគឺយើងចូលមកកាន់ ChatGPT របស់យើងវិញមកឥឡូវនេះគឺវាបានធ្វើការ generate ឲ្យយើងហើយអ្វីដែលយើងត្រូវធ្វើបន្តទៀតអ្នកនរគ្នាអាចធ្វើការបុក tab ថ្មីហើយយើង search ពីថា Hickfield.aiចានេះគឺជា website មួយដែលមាន model AI ល្បីៗជាច្រើននៅក្នុងនោះដែលមានដូចជា Nano Banana Pro, VO 3.1, Sora 2 និង Kling 2.6 ជាដើមអញ្ចឹងអ្នកនរគ្នាអាចធ្វើការប្រឌិតមកបានវាមាន model ល្បីៗជាច្រើននិងមុខងារជាច្រើនទៀតដែលអ្នកនរគ្នាអាចធ្វើការប្រើប្រាស់បានហើយសម្រាប់ link នៃ website នេះផងដែរគឺខ្ញុំនឹងដាក់នៅខាងក្រោម comment នៃវីដេអូនេះឬមួយក៏នៅក្នុង description នៃវីដេអូនេះតែម្ដងអូខេជាដំបូងគឺយើងចូលមកកាន់ Hickfield ហើយយើងចុចពីថា image នេះមកបន្ទាប់មកទៀតគឺយើងចូលទៅកាន់ ChatGPT របស់យើងវិញដើម្បី copy promptអញ្ចឹងនេះគឺជា prompt ដើម្បីបង្កើតរូបភាពនៅក្នុងវគ្គទី1ឬមួយក៏ប្លង់ទី1ហ្នឹងយើង copy ប៉ុណ្្នឹងមកហើយយើងយកមកផាសនៅកន្លែងនេះអញ្ចឹងនៅកន្លែងនេះគឺខ្ញុំបាន upload រូប product រួចរាល់ហើយអញ្ចឹងបើសិនជាអ្នកទាំងគ្នាអត់បាន upload ទេយើងចុចសញ្ញាបូកនេះមួយមកហើយយើងទៅរើសរូប product របស់យើងអញ្ចឹង product របស់យើងគឺជានាឡិកាហើយបន្តមកទៀតនៅកន្លែងនេះត្រូវប្រកាសថាអ្នកទាំងគ្នាបាន select យក model Nano Banana Pro បន្តមកទៀតនៅកន្លែងនេះគឺអ្នកទាំងគ្នាចង់ធ្វើវីដេអូពាណិជ្ជកម្មហ្នឹងជាទម្រង់ picture ឬមួយក៏ទម្រង់ប្តីយើងរើសកន្លែងហ្នឹងមកហើយយើងចុច generate អូខេអញ្ចឹងឥឡូវនេះគឺយើងបានធ្វើការ generate ប្លង់ទី1ហើយប្លង់ទី2ក៏ដូចគ្នាដែរគឺយើងរំលងអាវីដេអូ prompt នេះចោលសិនទៅចាំយើងធ្វើតាមក្រោយយើងចូលមក generate រូបភាពនៅក្នុងប្លង់ទី2សិនយើង copy prompt image ទី2ហ្នឹងមកហើយយើងយកមកផាសនៅក្នុង Hickfield អូខេយើងផាសមកហើយយើងចុច generate អញ្ចឹងចំពោះនាឡិកានេះគឺយើងទុកនៅណាទេគឺយើងគ្រាន់តែដូរ prompt ទៅបានហើយ prompt ទី3ក៏ដូចគ្នាដែរអូខេយើងចុច generate ទៅចានេះគឺខ្ញុំសូមរំលងចោលសិនឥឡូវនេះគឺវាបានធ្វើការ generate ជារូបភាពរបស់យើងរួចរាល់ហើយអ្វីដែលយើងត្រូវធ្វើបន្តទៀតគឺយើងបំលែងពីរូបភាពធម្មតាទៅជាវីដេអូតែម្ដងអញ្ចឹងដើម្បីបំលែងទៅជាវីដេអូបានអ្នកដំបូងគឺយើងគ្រាន់តែចុចទៅលើរូបនឹងមួយមកបន្តមកទៀតយើងចុចពីថា animate អូខេនៅកន្លែងនេះគឺយើងធ្វើការ copy prompt របស់យើងមកយើងចូលមកកាន់ prompt ទី1របស់យើងវិញចានេះគឺជា prompt វីដេអូទី1របស់យើង copy ប៉ុណ្្នឹងហើយយើងចូលមកកាន់ Hickfield វិញយើងផាសនៅកន្លែងនេះមកអូខេបន្តមកទៀតនៅកន្លែងនេះអ្នកទាំងគ្នាអាចធ្វើការរើសយក model Kling 2.6 បានបន្តមកទៀតយើងអាចធ្វើការរើសជាវិនាទីបានអញ្ចឹងអ្នកទាំងគ្នាចង់ធ្វើការបង្កើតវីដេអូនេះប្រហែលវិនាទីដែរសម្រាប់ខ្ញុំជាឧទាហរណ៍ខ្ញុំសូមយកតែ5វិនាទីទេយើងចុច generate ទៅអញ្ចឹងគឺវាធ្វើការ generate ឲ្យយើងហើយអូខេឥឡូវនេះគឺវាកំពុងតែធ្វើការប្រសេសហើយបន្តមកទៀតយើង back ចូលមកក្រោយវិញមកខ្ញុំចូលមកកាន់ image អញ្ចឹងយើងធ្វើវីដេអូទី2យើងចុចទៅលើរូបទី2ហ្នឹងមកហើយយើងចុច animate តែមកបន្តមកទៀតគឺយើងទៅ copy prompt ដើម្បីបង្កើតវីដេអូនៅក្នុងវគ្គទី2នេះយើង copy ហ្នឹងហើយយើងយកមកផាសនៅក្នុងហ្នឹងមកយើងចុច generate ទៅអូខេអញ្ចឹងសម្រាប់ផ្សេងទៀតអ្នកនរគ្នាអាចធ្វើអញ្ចឹងដែរមកគឺយើងបកចូលមកកាន់ image វិញយើងគ្រាន់តែចុចទៅលើរូបហ្នឹងមកហើយយើងចុច animate បន្តមកទៀតគឺយើងទៅ copy prompt នៅក្នុងវគ្គទី3ហ្នឹងមករូប prompt បង្កើតវីដេអូហ្នឹងហើយយើងយកមកផាសមកយើងចុច generate ទៅគឺជាការស្រេចហើយអញ្ចឹងនៅត្រង់ចំណុចនេះខ្ញុំសូមរំលងចោលសិនឥឡូវនេះវីដេអូរបស់យើងគឺបាន generate រួចរាល់ហើយអ្នកនរគ្នាអាចធ្វើការប្រឌិតមកបានមើលទៅគឺមួយវគ្គទៅមួយវគ្គគឺវាពិតជាល្អមែនទែនសម្រាប់ប្លង់គឺ the best មកអញ្ចឹងបើសិនជាយើងពេញចិត្តអស់ហើយយើងអាចធ្វើការ download វាទុកមួយមកយើងចុចលេខនេះអូខេហើយនេះវីដេអូទី2ចុច download ដូចគ្នាដែរមកបន្ទាប់ពីយើង download រួចរាល់ហើយយើងយកវាមកកាត់នៅក្នុង CapCut មកអញ្ចឹងយើងបើក CapCut របស់យើងមកនៅត្រង់ចំណុចនេះយើងចុចពីថា create project បន្តមកទៀតយើងចុច import មកអូខេអញ្ចឹងយើង select ទាំងអស់មកនេះវីដេអូរបស់យើងមាន8វគ្គហ្នឹងយើង select ទាំងអស់ហើយយើងយកវាមករៀបនៅក្នុង CapCut មកអូខេអញ្ចឹងយើងមើលមិនដែរបើសិនជាវាខ្វះអីទៀតយើងបន្ថែមបន្ថយដាក់ sound effect ឬមួយក៏សំឡេងអីផ្សេងទៀត Luxury steel wristwatch
Precision crafted for the world. អូខេខ្ញុំគិតថាវានៅខ្វះទៅជាសំឡេងចម្រៀងអញ្ចឹងខ្ញុំសូមដាក់ចម្រៀងបន្តិចសិនចឹងនេះគឺជាចម្រៀងរបស់ខ្ញុំដាក់រួចរាល់ហើយខ្ញុំសូមធ្វើការបន្ថយសំឡេងវាបន្តិចដើម្បីឲ្យស្ដាប់សំឡេងរឿងនិយាយលឺអញ្ចឹងយើងសាក់មើលមិនដែរ Luxury steel wristwatch. Precision crafted for the world. Luxury អូខេអញ្ចឹងនេះពីមួយវគ្គទៅមួយវគ្គហ្នឹងយើង edit បន្ថែមទៀតមកយើងដាក់ដូចជានេះគេហៅ transition ណាអញ្ចឹងយើងចូលកន្លែងពាក្យថា line នេះមកហើយយើងយកមកដាក់មកនេះអូខេអញ្ចឹងយើងដាក់ចោលគ្រប់មកយើង apply ចឹងទាំងអស់មកយើងមើលម្ដងទៀតមើលមិនដែរ Luxury steel wristwatch. Precision crafted for the world. Luxury watch slowly turns on the turnable. The light. ដូចជានៅខ្វះសំឡេងនេះគេហៅសំឡេង switch ពីមួយទៅមួយចុះយើងចូលលេង audio យើងយកពាក្យថា sound effect ហើយយើង set បន្តិចមកយើងដាក់ថាយើង set ពាក្យថា click វិញយើង click វាយើងតំណងជាអូខេយើងយកមកដាក់នេះចុះយើងដាក់តាមនឹងមួយមកនេះយើងមើល transition នៅកន្លែងណាយើងដាក់ sound នឹងនៅកន្លែងហ្នឹងតែចុះយើង copy អាហ្នឹងមកហើយយើងយកមកដាក់មកនេះចុះយើងដាក់តាម style យើងចូលចិត្តយើងដាក់យើងគិតថាប៉ុណ្ណាវាអូខេយើងយកប៉ុណ្ណឹងទៅអូខេចុះយើងមើលម្ដងទៀត Luxury steel wristwatch. Precision crafted for the world. Luxury watch slowly turns on the turnable, the light softly highlighting its polished and brushed metal surfaces. Observe the precision and elegance immersed in nature. Every second tells a story. The subtle elegance of time. Precision in every detail. Precision is in the details. This is craftsmanship you can trust. អូខេខ្ញុំគិតថាគឺវាពិតជាល្អមែនទែនជាពិសេសប្លង់នេះអ្នកទាំងគ្នាមើលមកនេះរូបភាពគឺវាច្បាស់ល្អមែនទែនអញ្ចឹងខ្ញុំសូម recommend មែនទែនសម្រាប់ website Hikfin នេះដោយសារតែវាមាន model ជាច្រើនហើយជាពិសេសគឺយើងអាចធ្វើការយករូបភាពហ្នឹងពី model ផ្សេងៗមកប្រើទៅលើ model ផ្សេងៗទៀតបាទហើយចំពោះតម្លៃវិញគឺអ្នកទាំងគ្នាអាចចុចកន្លែង pricing នេះមកគឺយើងនឹងឃើញតម្លៃហើយអូខេអញ្ចឹងតម្លៃប៉ុណ្នេះខ្ញុំគិតថាវាធូរទេមួយខែដូចជាត្រឹមតែ$9អញ្ចឹងអ្នកទាំងគ្នាបើសិនជាពេញចិត្តទេអាចមកអនុវត្តតេស្តមើលខ្លួនឯងទៅសម្រាប់វីដេអូរបស់ខ្ញុំនៅក្នុងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ